ដល់សិស្សានុសិស្សទីស្រឡាញ់បងប្អូនចាំថ្ងៃនេះដែរខ្ញុំជួបគ្នាសាធុថ្ងៃម្ដងទៀតហើយណាចាំនៅថ្ងៃនេះផងដែរគ្រូនឹងធ្វើការបង្ហាញពីការបង្ខំនៃប្រវែងតើប្រវែងគឺជាអ្វីប្រវែងគឺជាការវាស់វែងណាតែការវាស់វែងគឺមានខ្នាតខុសៗពីគ្នាណាចាមានច្រើនប្រភេទដូចជាខ្នាតរបស់វែងជាសង់ទីម៉ែត្រជាមីលីម៉ែត្រជាគីឡូម៉ែត្រហិកតូម៉ែត្រផ្សេងៗអូខេចុះវាមានច្រើននៅណាណាអញ្ចឹងនៅថ្ងៃនេះដែរគ្រូនឹងធ្វើការបង្ហាញដែរការបង្វែងពីសង់ទីម៉ែត្រទៅមីលីម៉ែត្រអូខេអញ្ចឹងដោយ1សង់ទីម៉ែត្រស្មើនឹង10មីលីម៉ែត្រអូខេអញ្ចឹងបើសិនយើងបង្វែងខ្នាតពី2សង់ទីម៉ែត្រទៅមីលីម៉ែត្រគឺយើងត្រូវប្រើប្រមាណវិធីគុណបើសិនយើងច្រាស់ពីមីលីម៉ែត្រមកសង់ទីម៉ែត្រវិញគឺយើងត្រូវប្រើប្រមាណវិធីចែកចា៎បើសិនយើងគុណយើងគុណនឹង10បើសិនយើងច្រាស់មកខាងណាវិញគឺយើងត្រូវចែកនឹង10អូខេអញ្ចឹងនៅថ្ងៃនេះគ្រូមានឧទាហរណ៍ចំនួន4ដើម្បីធ្វើការបង្ហាញនៅថ្ងៃនេះផងដែរតែឧទាហរណ៍អសតតបានសង្ឃឹមថាបាយទៅជាមីលីម៉ែត្រអូខេខ្ញុំមានត្រូវដឹងថាសង្ឃឹមថាបាយទៅជាមីលីម៉ែត្រគឺត្រូវប្រមាណវិធីគុណគុណនឹង10អូខេបើយើងគុណជាមួយនឹងចំនួនសង្ឃឹមថាត្រូវអូខេស្មានថាអសតអូខេចឹងខ្ញុំមកឧទាហរណ៍មួយទៀតសង់ទីម៉ែត្រមកមីលីម៉ែត្រដូចគ្នាខ្ញុំត្រូវទៅនឹង10ដូចគ្នាចឹងស្មើនឹង8 80អូខេឥឡូវយើងនឹងធ្វើការបំបែកចាស់យើងមកវិញពីសង់មីលីម៉ែត្រទៅជាសង់ទីម៉ែត្រវិញចា៎បើយើងចែកនឹង10ចែកជាមួយនឹងចំនួនសរុប10ទៅបងនិយាយចាស់ខ្នាតរបស់វាគឺមីលីម៉ែត្រណាមីមីលីម៉ែត្របំបែកទៅជាសង់ទីម៉ែត្របើយើងចែកនឹង10យើងយក400ចែកជាមួយនឹង10អូខេយើងបាន4 10ទម្លាក់0ដល់ឲ្យយក0 10អូខេម៉ែត្របស់យើងគឺ40អូខេអញ្ចឹងកន្លែងនេះក៏ដូចគ្នាដែរមានម៉ែត្របែបជាសង់ទីម៉ែត្រយើងប្រើសមាសធីចែកអូខេយក700ចែកជាមួយនឹង10โอเคบ้าน5 2ดองกัดวิปิตรงเคยกันนี้กัดวิปเคยบ้าน2 1 2ดองมันจัดสับโอเคโซนตรงแหละโซนมีโยโซนดองจุดหมายต่อไปคือจัดสับโอเคអញ្ចឹងជាការងារដែលនេះបានយើងបានមកពីរបៀបនៃការអស្ចារ្យមហាប្រភេទនេះចាប្រភេទនេះគឺជាការដោះស្រាយមហាចាការបែកខ្នាតឬក៏ការបដូរខ្នាតប្រវែងពីសង់ទីម៉ែត្រទៅជាមីលីម៉ែត្រហើយយើងដឹងថាវាសង់ទីម៉ែត្រស្មើនឹង10មីលីម៉ែត្រអញ្ចឹងនៅពេលដែលយើងបានច្បាស់ថានៅពេលដែលយើងបំបែកពី3សង់ទីម៉ែត្រទៅជាមីលីម៉ែត្រយើងដាក់យើងប្រាប់បានពីអ្វីអូខេយើងប្រាប់បានពីគុណដោយគុណនឹង10តែបើសិនជាយើងបំបែកច្រើនពីមីលីម៉ែត្រមកជាសង់ទីម៉ែត្រវិញគឺយើងត្រូវប្រាប់បានពីចែកហើយចែកដល់ពីគ្នាអូខេជាការងារមែនទេអូខេអញ្ចឹងមេរៀននៅថ្ងៃនេះសូមបញ្ចប់តែប៉ុណ្ណេះចាអរគុណសម្រាប់ការតាមដានទស្សនានៅ